ហ្នឹងយើងមានអន្ទងប្រហែលជា4ខាំយើងយកមកឆាគ្រឿងអញ្ចឹងណាមុនឆាគ្រឿងយើងហាន់អន្ទន់ទូទូមកមកមកទៅមកយើងមានដូចជាគល់ក្រីស្លឹកក្រូចដេងខ្ទឹមល្មៀតអញ្ចឹងណាហើយម្ទេសផងតែកុំភ្លេចយើងហាន់ហើយយើងដាក់វាបុកចូលគ្នាមកថែថែមអំបិលបន្តិចផងឲ្យវាឆាប់ម៉ត់អញ្ចឹងហើយឈ្ងុយយើងបុកវាឲ្យម៉ត់ទៅមកជាងដាក់ខ្ទះខ្លាញ់ក្តៅមកចាក់អន្ទងចូលដើម្បីដាក់អន្ទងរាងក្រៀមតិចឲ្យមានរសជាតិឆ្ងាញ់អញ្ចឹងណាណាមួយវាកាត់ឆ្អាបផងហើយបន្ទាប់មកដែលគ្រឿងយើងបុកមុនហ្នឹងហើយម៉ត់ហ្នឹងយើងដាក់វាចូលមកដើម្បីឆាវាឲ្យឈ្ងុយគ្រឿងវាយដាក់ឆាវាឲ្យឈ្ងុយមកយើងថែមស្ករស្ករយើងដាក់ស្ករក្រហមមិនស្ករក្រហមដាក់ស្ករក្រហមមកស្ករប៊ីចេងទឹកត្រីបន្តិចមកហើយនឹងកុំភ្លេចអីគេអឺប្រេងខ្យងបន្ទាប់មកឆាចូលគ្នាមកនេះពេលឆាហើយអីហើយនេះរូបរាងក៏ស្អាតហើយរសជាតិក៏ឈ្ងុយឆ្ងាញ់បើមានរបស់ជែកជែកជែកមកកាន់តែឈ្ងុយឆ្ងាញ់ទៀតញ៉ាំមួយបាយក៏បានញ៉ាំក្លែមជាមួយគ្រួសារក៏បានរសជាតិឆ្ងាញ់ណាមួយប្តីចុះចិត្ត។